តីតកាលបណ្ដាលឲ្យចិត្តមិនស្ងប់ចង់ឲ្យគ្រប់យ៉ាងត្រឡប់ចង់ជួបមុខលោកពុំមានគុណអតីតកាលពុកខំលីសែងរែកពុនគ្រប់យ៉ាងពុកខំអត់ធន់ដើម្បីកូនបានដូចគេឯងញើដូចឈាមក្រុមក្រៀមកណ្ដាលថ្ងៃក្តៅនៅផ្ទះមិនថាយប់ជ្រៅពុកតែងនៅនឹកនិនប្រឡែងកាលនៅតូចលងលក់ព្រោះតែសំលេងពុកច្រៀងបំពេឲ្យគេលងវងវែងក្រុមស្បៃរាត្រីតែពេលនេះបាត់លោកពុកបាត់ពុកឆ្ងាយពីភក្ត្រាបាត់ពុកទៅណាមិនស្ដីកូនខំស្រែកហៅរកពុកពីមលោកមិនប្រណីទៀមទាមកផ្ដាច់និស័យឲ្យឃ្លីចង់ជួបមុខចង់ឃើញពុកនៅចិត្តកូនពាក្យពេញបំពេលួងលោមធ្វើឲ្យកូនរឹតនៅស្រណំមានថ្ងៃនេះដោយសារគុណពុកសន្តោអប់រំទូមានកូនប្រុសមិនឲ្យខលូធំដឹងក្តីតែពេលនេះឃ្លាតលោកពុកបាត់ពុកឆ្ងាយពីភក្ត្រាបាត់ពុកទៅណាមិនស្ដីកូនខំស្រែកហៅលោកពុកពីមលោកមិនប្រណីទៀមទាមកផ្ដាច់និស័យឲ្យឃ្លីណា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 ចង់ជួបមុខចង់ឃើញពុកនៅចិត្តកូនពាក្យពេញបំពេលួងលោមធ្វើឲ្យកូនរឹតនៅស្រណំមានថ្ងៃនេះដោយសារគុណពុកសន្តោអប់រំទូមានកូនប្រុសមិនឲ្យខលូធំដឹងក្តីតែពេលនេះឃ្លាតលោកពុកឃ្លាតពុកឆ្ងាយពីភក្ត្រាបាត់ពុកទៅណាមិនស្ដីកូនខំស្រែកហៅឈ្មោះពុកទ្វីបលោកមិនប្រណីទៀមទាមកផ្ដាច់និស័យឲ្យឃ្លីបើសិនទៅពេលនេះពុកឃើញកូនជោគជ័យមិនដឹងជាពុកសប្បាយចិត្តប៉ុណ្ណាទេបើអ្នកផ្ញើជូនដល់ម្ចាស់សំណពងជាពិសេសផងដែរបាទបងប្រុស